นังเชื่อเรื่องบกเล็กกรมหุ้น TWIN ตระกาเชื่อเรื่องบกเล็กโดยทางกล่าวมุ้ยกรรมกรจำนวนปรำปีเนี่ยเดือนประคายมาร้อยเจ็ดสัปดาห์ลาลังเต้ปีเนี่ยบะบอจำนวนปีเนี่ยดำเนินประคายมาโรยแปดสปรัมดอลลาร์ลังเต๋อใบบุกลึกภายในกสิกรรมจำนวนปรัมเนี่ยประคายจำปีปีโรยดอลลาร์ลังเต๋อบริษัทที่บังโอนมีจำนวนบารอมโซนทุกการตุ่มเนี่ยตุ่มนองตามระยะเลยตุ่มซับโซนดับปีปรัมจัดปรัมใบมาโรยห้าสปรัมใบหรือตามระยะอีเมลnicholas@twinagri.com ហើយជាបន្តទៀតខាងសហានសែលបាទខាងមជ្ឈមណ្ឌលថែរក្សានិងបំពន់សម្រាប់រថយន្តបាទមេកាអឺបាទគឺត្រូវការជ្រើសរើសបុគ្គលិកដូចខាងក្រោមបាទទី1ផ្នែកត្រួតពិនិត្យយានយន្តចំនួន1ទី2ផ្នែកមេកាចំនួន1ទី3ផ្នែកមេការងចំនួន1ទី4ផ្នែកគិតលុយចំនួន1នាក់ទី5ផ្នែកប៉ូលី5នាក់ទី6ផ្នែកលាងសម្អាតរយន្តចំនួន6នាក់ទី7ផ្នែកជូតសម្អាត10នាក់ទី8ផ្នែកបដូរប្រេងម៉ាស៊ីនចំនួន1នាក់បាទថាប្រយោជន៍ដែលទទួលបានមានដូចជាផ្ដល់ជូនកន្លែងស្នាក់នៅបាទមិនទៀមទាត់បទពិសោធន៍ផ្ដល់ការបង្ហាត់បង្រៀនបន្ថែមផ្ដល់ជូនអាហារ3ពេលមានច្បាប់ទម្លាប់ការងារត្រឹមត្រូវរួមនឹងអត្ថប្រយោជន៍ជាច្រើនទៀតបើបងប្អូនមានចំណាប់អារម្មណ៍សូមធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទ010 622 229បាទបាទទីតាំងនៅផ្លូវ2004បាទនៅរាជធានីភ្នំពេញបាទបាទនៅមានមួយទៀតបងប្អូនដំណឹងជ្រើសបុគ្គលិកក្រុមហ៊ុនស្បែកជើង VK Style បាទត្រូវការជ្រើសរើសបុគ្គលិកផ្នែកលក់ចំនួន15នាក់ទាំង3ភេទតែម្ដងបាទដែលមាន4សាខាបាទសាខាទី1 Eon ភ្នំពេញនិង Eon ទី1សាខាទី2 Eon សែនសុខនិង Eon ទី2បាទសាខាទី3ផ្សារទំនើប Olympic Mall ហើយនិងសាខាទី4បឹងកក់បាទអត្ថប្រយោជន៍ដែលទទួលបានប្រាក់ខែគោលពេលវេនព្រឹកបាទ$150ចាប់ពីម៉ោង 8:30 ដល់ម៉ោង 4:30 ល្ងាចបាទប្រាក់ខែគោលវេនល្ងាច $160ចាប់ពីម៉ោង2ដល់ម៉ោង10យប់បាទលក្ខខណ្ឌគឺក្នុងមួយខែតម្រូវឲ្យបាន100គូបាទនិងទទួលបានប្រាក់បន្ថែម $50ទៀតបាទហើយក្នុងមួយខែតម្រូវឲ្យលក់ឲ្យបាន150គូនិងទទួលបាន $50បាទសម្រាប់ថ្ងៃជប់សម្រាកក្នុងមួយខែបានជប់សម្រាក4ថ្ងៃបាទក្នុងមួយសប្តាហ៍ក្នុងមួយសប្តាហ៍សម្រាក4ថ្ងៃបាទអាយ៉ាកម្មវិធីរបស់ក្រុមហ៊ុនគឺក្រុមហ៊ុនមានកម្មវិធីជប់លៀងលើកទឹកចិត្តបុគ្គលិកមួយដងក្នុងមួយឆ្នាំមានចំណាប់អារម្មណ៍សូមផ្ញើ CV នៅតាមសាខាដែលជិតលោកអ្នកបំផុតឬក៏តាមលេខទូរស័ព្ទលេខ086 284 181បាទឬក៏011 249 004បាទល្អមែនទេបាទខាងក្រុមហ៊ុនស្បែកជើង VK Style បាទហើយជាបន្តទៀតបាទខាងភ្នាក់ងារការងារបាទខាង Proda Cambodia បាទគឺគាត់ជ្រើសរើសផ្នែកលក់ចំនួន10នាក់បាទទីតាំងលក់នៅភ្នំពេញនិងតាមបណ្ដាខេត្តហើយជាមនុស្សដែលមានភាពស្មោះត្រង់និងសីលធម៌ល្អជាមនុស្សឧស្សាហ៍ព្យាយាមផ្ដល់អត្ថភាពចំពោះអ្នកមានបទពិសោធន៍ផ្នែកលក់គ្រឿងបរិក្ខារទូរស័ព្ទបាទបាទសូមប្រកាសទំនាក់ទំនងតាមរយៈលេខ098 555 109បាទអូខេហើយជាបន្តទៅទៀតបាទឱកាសការងារតាមបាទនេះគឺមាញ់ហ្នឹងបាទមាញ់ហ្នឹងគឺជ្រើសរើសមាញ់ហ្នឹងគឺខ្ញុំប្រាប់ហើយមានយានជំនិះដែលផ្ទាល់ខ្លួនបាទខាងប្រដាកម្ពុជាមាញ់ហ្នឹងបាទឈប់សម្រាក4ថ្ងៃក្នុងមួយខែបាទអត់បាត់ពិសោធន៍ក៏ទទួលដែរប្រាក់ខែគោល215%បាទបូកជាមួយនឹងកម្រៃភាគរយផងដែរបាទអូខេហ្នឹងហើយបន្តមកទៀតដំណឹងជ្រើសរើសបុគ្គលិកបាទមួយខាងអ្នកគ្រប់គ្រងហាងបាទម្នាក់បាទពីរខាងអ្នកទំនាក់ទំនងជាមួយភ្ញៀវមិនពីរអ្នកបាទ
ហើយអ្នកគិតលុយ2នាក់ផ្នែកសេវាកម្ម10នាក់ផ្នែករត់តុក10នាក់ផ្នែកកលុកស្រា4នាក់ចុងភៅ10នាក់អ្នកអនាម័យ4នាក់ហើយនិងផ្នែកសន្តិសុខ6នាក់បាទធ្វើការនៅភ្នំពេញបងប្អូនធ្វើការភ្នំពេញអាប់ឡាយតាមរយៈលេខទូរស័ព្ទ0968499996ឬតាមរយៈ email phat4say បាទ96@gmail.com បាទអូខេអរគុណច្រើនបាទសូមជម្រាបលា